រកស៊ីគ្រឿងចាក់សំខាន់បំផុតមេការហ្នឹងហើយមិនថាច្រូតមិនថាព្យួរមិនថាឡានបែនគឺអាស្រ័យទៅលើមេការហើយតែយើងប៉ះមេការពិបាកហើយពិបាកមែនតើហើយឆ្នាំនេះខ្ញុំប៉ះមេការពិបាកមួយដែរទៅច្រូតតាំងពីខែ10រហូតមកដល់ពេលនេះគឺអត់តាមបានទទួលលុយវាបានខ្លះវាមិនវាអត់បានទាំងអស់ហើយដល់ពេលតាក់តងទៅគាត់គាត់ថាអញ្ចេះថាអញ្ចោះ ដល់ពេលសួរចុះសួរឡើងគាត់យកលុយយើងនឹងទៅប្រើការមុខងារផ្សេងដែលមិនមិនពាក់ព័ន្ធអីជាមួយយើងសោះគាត់យកយើងលុយយើងនឹងទៅអំពិលមុខងារការងាររបស់គាត់ផ្សេងហើយយើងនឹងជាតែចាំគាត់គិតថាយើងនឹងវាសល់លុយច្រើនប្រហែលអញ្ចឹងពិបាកមែនទែនតែប៉ះមេការអញ្ចឹងហើយគឺពិបាកយើងរកស៊ីគឺយើងត្រូវអំពិលចុះអំពិលឡើងណាតកងកូនចៅផ្សេងផ្សេងមកសុទ្ធបាយទឹកភេសជ្ជៈគឺគ្រប់សពទាំងអស់វាមិនសល់ច្រើនទេរបស់គ្រឿងចាក់នោះអញ្ចឹងបើសិនជាប៉ះមេការដូចខ្ញុំនេះគឺពិបាកមែនតើមែនអញ្ចឹងធ្វើមិនក៏ដោយគឺកុំឲ្យតែប៉ះមេការទោះបីថាដីនឹងច្រើនក៏ដោយតិចក៏ដោយឲ្យតែសំខាន់តែលុយស្រួលគឺរកស៊ីគឺអាចចំណេញហើយបើលុយកាក់មិនដឹងនរណាផងច្រូតហើយបាត់ឈឹងច្រូតហើយបាត់ឈឹងចប់ហើយហើយពិបាកមែនតើគាត់យកលុយហើយគាត់ថាលុយអ្នកនេះមិនតន់ឲ្យអ្នកនោះមិនតន់ឲ្យអញ្ចឹងវាធ្វើឲ្យយើងនេះពិបាកហើយជួនកាលយើងទៅជួបគេផ្ទាល់ប៉ាបាក់បងមិនលុយច្រូតខ្ញុំយូរមែនច្រូតទៅគេឲ្យលុយហើយយូរហីតាឲ្យទៅពូមេការយូរមិនយើងដឹងយើងសួរអូគាត់ភ្លេចចប់គាត់ឆ្លើយទៅមកគាត់ថាអូគាត់ភ្លេចចប់អញ្ចឹងមិនថាពិបាកអញ្ចឹងមេមេដែលរកស៊ីស្រុកឆ្ងាយស្រុកចិត្តគួរតែគិតមែនតើហើយមេការបើមេការល្អយើងក៏គួរតែល្អជាមួយគាត់វិញកុំតាំងរឹងមួយគាត់លុយក៏អាចបើគាត់គ្រប់គ្រប់ហើយឲ្យគាត់ភ្លាមភ្លាមប៉ុន្តែបើប៉ះមេការពិបាកបៃតាលាបត់ហើយជួបគ្នាត្រឹមឆ្នាំនេះឆ្នាំក្រោយកុំជួបគ្នាទៀតតែប៉ុណ្្នឹងឯងហើយបើជួបគ្នាទៀតអាហ្នឹងយើងមកពីយើងឯងកុំបន្ទោគាត់បើយើងដឹងគាត់ពិបាកយើងទៅរកគាត់ទៅអីទៀតអញ្ចឹងយើងលែងណៃទៅដោះលែងគាត់ទៅជឿស្រួលអារម្មណ៍យើងណាទោះបីថាតំណឹងបានមួយឆ្នាំនឹង185ក៏ដោយ200ក៏ដោយ300ក៏ដោយបើសិនជាទៅឲ្យពិបាកលុយកាក់ស៊ូច្រូតអាកាពេកកពុកឆែតិចតួចតិចតួចវាគ្រាន់បើជាងហើយច្រូតចង់បានច្រើនទៅអីបើបានច្រើនមកឲ្យមិនដឹងលុយនរណាផងបានតែច្រូតហ្នឹងបានធ្វើការហ្នឹងតែអត់ដឹងលុយនរណាផងអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងហើយក៏ផ្ដាំទៅបងបងពូពូអ៊ំអ៊ំមេការគឺសំខាន់លុយកាក់គឺពិបាករកអញ្ចឹងកម្លាំងញើសឈាមមកគេគេត្រូវអំវិលនេះអំវិលនោះដែរអញ្ចឹងគួរតែឲ្យគេយើងមកមកបានយើងឲ្យគេភ្លាមភ្លាមកុំទុកទុកចុះទុកឡើងចាយលុយគេអស់ហ្នឹងយើងពិបាករកសងគេវិញទៀតហើយវាធ្វើឲ្យអាក្រក់ទៅវិញទៅមករកស៊ីវាលែងមានមនោសញ្ចេតនាវាមានវាមានតែកំហឹងគុំគួនណាអញ្ចឹងពិបាកមែនតើអរគុណច្រើនបងបងមេមេសង្ឃឹមថាឆ្នាំក្រោយនឹងលែងជួបចឹងចុះ